ជេរបង ប្រមាថបង មើងងាយបង បងវិនបងសំដែងមែនបងចេះខឹងគេអត់មើលឃើញថាបងអត់ខឹងគេទេក៏ប៉ុន្តែតាមពិតទៅបងលួចខឹងតែដឹងរឿងហ្នឹងឯងចាប់សំណួរសួរនាងខ្ញុំច្រើនណាស់បងប្អូននាងខ្ញុំអត់ខឹងមែនណាដោយសារតែនាងខ្ញុំស្គាល់ចាលោកប្តីមួយនេះគឺគាត់ណែនាំឲ្យនាងខ្ញុំហ្នឹងយល់ពីព្រះធម៌សាសនាព្រះពុទ្ធបងប្អូនចាដល់ពេលអញ្ចឹងនាងខ្ញុំស្គាល់ច្បាស់ពីជីវិតនាងខ្ញុំអភ័យដល់គាត់វិញនាងខ្ញុំអាណិតគាត់វិញបងប្អូនបើសិនជាគាត់គឺជាកូនអ្នកក្របានន័យថាគាត់កើតមកងងឹតគាត់នឹងងងឹតរហូតអីបើគាត់ជាកូនអ្នកមានចាកើតមកមានពលឺគាត់នឹងងងឹតទៅវិញនិយាយចំនិយាយធေါ်គឺបងប្អូនខ្លះគាត់ស្ដាប់អត់យល់ទេបងប្អូនអើយចាអញ្ចឹងនាងខ្ញុំនិយាយសង្ខេបទៅចាដាំអីបានហ្នឹងបងប្អូនចាអ្នកណាសាងបាបអីអ្នកនឹងអ្នកទទួលចាមិនមែនអឺអ្នកណាសាងបាបតែអ្នកនោះបានបនទេបងប្អូនគួរតែជឿទៅដាំអីបាននឹងក្នុងពិភពលោកនេះអត់មានដាំពោតបានស្វាយទេបងប្អូននិយាយមែនអញ្ចឹងបងប្អូនកាត់ន័យយល់ខ្លួនឯងទៅចាសរុបសក្តីមកចាការជឿខុសគឺវង្វេងចាបងប្អូនដឹងឯងពិភពលោកមួយនេះបើសិនជាជឿត្រូវឋានសួគ៌លើមេឃតែម្ដងតែបើជឿខុសកាប់ចាក់គ្នារហូតដល់សង្គ្រាមលោកលើកទី3បន្តបន្តទៅរហូតហេហេមីមុខចាក់សោះសាច់សួរមួយមើលប្រាក់ខែ500ឯងអាចរៀបការបានអត់អូយអត់ដឹងទេដឹងតែថានៅពេលដែលអូនរៀបការប្រាក់ខែអាបងហ្នឹង200ធ្វើគ្រូប្រាក់ខែ200ចំនួនហ្នឹងដឹងតែចាយមិនគ្រាន់ហើយអញ្ចឹងហើយមីមុខចាក់សោះសាច់នេះក៏ចេញលក់បុកលហុងទៅសិនសិនយូរយូរទៅក៏សម្រេចចិត្តទិញដីកន្លែងនេះសរុបទាំងអស់អភិវឌ្ឍទេអស់ចិត្ត40ម៉ឺនជម្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបឆ្ងាញ់ទៀតហើយលោកប្តីនាងខ្ញុំចូលចិត្តណាស់បងប្អូនបុកត្រីខជាមួយនឹងសាច់គោឬក៏សាច់មាន់សាច់ជ្រូកចាលើកមុននាងខ្ញុំបុកជាមួយនឹងសាច់ជ្រូកលើកនេះនាងខ្ញុំបុកជាមួយនឹងសាច់គោក1គីឡូខ្ទឹមស1ខាំកន្លះត្រពុតញង1ខាំកន្លះបងប្អូនធ្វើបែបហ្នឹងណាចំពោះបងប្អូនដែលមានលោកប្តីចូលចិត្តមិនមិនអាលក្ខណៈក្រៀមក្រៀមណាអឺត្រឹមតែល្មមឆ្អិនលើកមកចាចំពោះលោកប្តីនាងខ្ញុំគាត់ចូលចិត្តក្រៀមតែម្ដងអញ្ចឹងនាងខ្ញុំដាក់ឲ្យក្រៀមជូនគាត់សំណក់ខ្លាញ់ប្រហែលជាចិត្តមួយខាំបងប្អូនកាពិមួយខាំចានាងខ្ញុំជាទូទៅដុតអាំងអីចឹងឯងក៏ប៉ុន្តែនាងខ្ញុំដាក់បំពងជាមួយគ្នាទៅអត់អីទេអត់តែយើងខ្ចប់ស្លឹកចេកអឺចិត្តទេចាបន្ទាប់មកយើងបុកជាមួយនឹងប៊ីចេងឲ្យចូលជាតិឥឡូវនេះតោះឆាជាមួយនាងខ្ញុំណានាងខ្ញុំឆាជាមួយខ្លាញ់ដាក់ជាមួយនឹងប្រេងម្ទេសចាចំពោះកសាំងហ្នឹងនាងខ្ញុំត្រូវធ្វើអញ្ចឹងហ្មងដើម្បីឲ្យកសាំងហ្នឹងវាចេញជូរអស់ហើយវាស្រួយនៅពេលដែលយើងហូបទៅឡើងស្រួយឆ្ងាញ់ត្រីខ5កំប៉ុងទឹកដោះគោខាប់មួយវែកពេញស្ករសកន្លះវែកមកស្ករត្នោតប៉ុណ្ណឹងបងប្អូនចាហើយដាក់ស្ដាច់អុយស្ទ័រកន្លះស្លាបព្រាមករំលែងឲ្យវាដាច់ទឹកឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើនេះខ្ញុំធ្វើអត់ឲ្យដាច់ទេចាហើយសរុបសេចក្តីមកលោកប្តីនេះខ្ញុំក៏ថាសាច់គោចាញ់សាច់ជ្រូកចាអញ្ចឹងបងប្អូនសាក់លបងបានណាមុខម្ហូបមួយនេះមុខម្ហូបមីនុយថ្មីរបស់នេះខ្ញុំចេញដើមខែហើយប្រពន្ធស្រឡាញ់ប្តីត្រូវតែដឹងទុកធរៈប្តីថាប្តីហ្នឹងត្រូវការអ្វីចំពោះប្តីរបស់នេះខ្ញុំនេះធ្វើការមួយថ្ងៃមួយថ្ងៃធ្ងន់បងប្អូនចាចុកចកេះដេកមិនលក់ក៏មានដែរនៅពេលដែលចុកខ្លាំងណាពេលដែលគាត់ធ្វើជីកំប៉ុស្តម្ដងម្ដងណាបងប្អូនអើយគឺគាត់ចុកស្លាក់ដៃចុកឆ្មាចុកចង្កេះដែលគាត់លើកធ្ងន់ឲ្យអង្គុយដាំអីទៀតហ្នឹងណានាងខ្ញុំមិនដែរឲ្យដាច់ទេគឺចាផលិតផលមកពីប្រទេសកូរ៉េកៅអៀក KQ នឹងឯងកៅអៀកបឺតបាត់ជើងសម្រាប់បឺតជាតិពុលចេញពីរាងកាយរីឯកៅអៀកក្តៅ KQ នេះគឺសម្រាប់បងប្អូនឈឺកន្លែងណាចុកកន្លែងណាបិទត្រង់នឹងតែម្ដងអៀកក្តៅហ្នឹងណាមិនត្រឹមតែបងប្អូនថ្លាស់ដៃឈឺស្លាក់ដៃស្លាក់ជើងទេនៅពេលដែលបងប្អូនក្រិចមានឈាមអឺដូចថាជាំអីហ្នឹងបិទទៅបងប្អូនរលាយឈាមបានល្អណាស់អាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបបើសិនជាបងប្អូនចង់កាត់យកលក់បន្តនាងខ្ញុំទម្លាក់ page ក៏ដូចជាលេខទូរស័ព្ទនៅក្នុង comment ណាហេហេ។